បស្សនាកជនជាទីមេត្រីការពិភាក្សាចោតមិនទាន់មកដល់គឺនៅពាក្យកណ្ដាលខែដុល្លារលោកដូនណត្រាំបាននិយាយបែបលេងសើចថាលោកប្រហែលជាជាក់ចែងពីសហរដ្ឋអាមេរិកបើសិនជាចាញ់លោកចෝបេដិនដែលជាបេក្ខជនអនបំផុតនៅក្នុងប្រវត្តិសាស្ត្រ ការពិភាក្សា​បោះឆ្នោតមិនទាន់មកដល់គឺពីគ្នដាខៃទូលេប្រធាននាយធិបតីអាមេរិកលោកដូណាល់ត្រាំធ្លាប់បាននិយាយបែបលេងសើចថាលោកប្រហែលជានឹងត្រូវចាក់ចេញពីប្រតិភ័យប្រសិនបើលោកចាញ់លោកជូបៃដិនក្នុងការបោះឆ្នោតជ្រើសរើសប្រធាននាយធិបតីអាមេរិកឆ្នាំ2020នេះបាទតាមការដកស្រង់ចេញពីសាប៉ោដូមីនដឺហ៊ីលនារសៀលថ្ងៃសុក្រទី6ខែវិច្ឆិកាឆ្នាំ2020កំពុងប្រតិការខុសស្នើបោះឆ្នោតមួយនៅរដ្ឋចាជាការពិភាក្សានោះលោកត្រាំបានលើកឡើងនៅចំពោះមុខ ក្រុមអ្នកគមត្រថាខ្ញុំមិនគួរលេងសើចទេប៉ុន្តែតើអ្នកអាចស្រមៃបានទេក្នុងករណីដែលខ្ញុំចាញ់ ខ្ញុំនឹងត្រូវនិយាយថាខ្ញុំចាញ់បេកជនដែលអនបំផុតក្នុងប្រវត្តិសាស្ត្រនៃនយោបាយអាមេរិកខ្ញុំនឹងមិនមានអារម្មណ៍ឡើយប្រហែលជាខ្ញុំត្រូវចាក់ចិញ្ចင်းពីប្រទេសហើយមើលទៅប្រសិនបែបនោះមែនខ្ញុំមិនច្បាស់ទេចំណែកការពីខែកញ្ញាវិញនៅចម្ពោះមុខក្រុមអ្នកគមត្រក្នុងរដ្ឋ North Carolina លោកត្រឹមក៏បាននិយាយលេងថាប្រសិនបើខ្ញុំចាញ់គាត់លោក Biden ខ្ញុំមិនដឹងថានឹងត្រូវធ្វើបែបណាឡើយខ្ញុំប្រហែលជានឹងមិនបាននិយាយជាមួយអ្នកទាំងអស់គ្នាទៀតទេហើយអ្នក កនឹងមិនខឹងខ្ញុំទៀតទេកាលពីឆ្នាំ2016លោកប្រធាននាយកបដិអាមរិករូបនេះក៏ធ្លាប់បាននិយាយលេងសើចដូចគ្នាទៀតថាប្រសិនបើលោកចាញ់ការជ្រើសរើសបេក្ខជនប្រធាននាយកបដិអាមតំណាងបក្សសាធរណៈលោកនឹងមិនអោយមហាជនឃើញមុខលោកទៀតទេ គូចម្រាបថាបេប៉ននឹងលទ្ធផលបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកវិញគឺលោក Joe Biden ទទួលបានសំឡេងដំណាងបោះឆ្នោត64រូបដែលគៀកនឹងសំឡេងចាំបាច់270សំឡេងខណៈលោក Donald Trump ទទួលបាន214រូបជាមួយឱកាសតិចតួចបំផុតខណៈការរាប់សញ្ញលិកឆ្នោតកំពុងបន្តប្រព្រឹត្តទៅចំពោះមុខភាពជំរងចម្រាស់ជាច្រើនជាពិសេសគឺបដកម្មពីសម្្នាក់ក្រមគមត្រលោក Donald Trump